សូមជម្រាបសួរបងប្អូនប្រិយមិត្តអ្នកនិយមតាមដានស្ដាប់កម្មវិធីតាមដានសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអតរបတ်ព័ត៌មានពី Channel របស់ខ្ញុំបាននាំអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃកាន់តែក្តៅហើយរឿងតៃម៉ូពេលនេះកម្ពុជារកឃើញភស្តុតាងថ្មីច្បាស់ច្បាស់បង្ហាញថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាកតងតឹងការបាត់បង់ជីវិតរបស់តារាសម្ដែងថៃដោះល្បីឈ្មោះគឺតៃម៉ូពេលនេះសមាជិកកម្ពុជាកំពុងតែតាមដានយ៉ាងដុតដៃដុតជើងឲ្យភស្តុតាងនៅ ការមានតម្រុយក៏ចេះតែមានជាបន្តបន្តពេលនេះតម្រុយថ្មីនឹងផ្ោះតាងច្បាស់ឲ្យវិទៀនហៃនោះសូមប្រិយមិត្តជួយ subscribe និង like ជុំវិញហេតុការដ៏កក្រើកពេញបណ្ដាសង្គម Facebook ដោយតារាសម្ដែងថៃដ៏ល្បីឈ្មោះគឺតែម៉ូបានធ្លាក់ចោលក្នុងទន្លេរួយជួបរឿងអកុសលដោយលိုက်ទៀតនោះបើយងទៅតាមប្រភពเพจមួយបានទម្លាយផ្ោះតាងថ្មីមួយបែបនេះថាប៉ូលីសបានរកឃើញផ្ោះតាងថ្មីហើយ ប៉ូលីសបានរកឃើញអាវរបស់ចាហេសូម្នាក់នោះមានស្នាមដាច់រហែកសង្ស័យថានៅពេលនៅលើទូកមានការប្រតាយប្រតបគ្នាហើយដែលកੂអោយសង្ស័យទៀតនោះគឺ account IG របស់ Hero ចារបស់ Hesou ម្នាក់នឹងមានការដាក់ private account ទាំងអនេះគឺជាការសង្ស័យរបស់ប៉ូលីស ក្រោយពេលមានការសើបសួរនិងតាមដានលំអត់ជាមួយនឹងអ្នកពាក់ព័ន្ធនៅលើតូកដែលបានធ្វើការចារួមដំណើរជាមួយនឹងតៃម៉ូដែលមានគ្នាចំនួន6នាក់ទាំងតៃម៉ូគឺប្រុស3ស្រីចា3រួបទាំងតៃម៉ូថែមទាំងមានចាចេញតម្រយចេះតែផ្លែកផ្លែកពេលនេះអៅរបស់បរិភោគម្នាក់ដែលមានឈ្មោះថាហៃសូ ម្ន anyway, ាក់នោះមានស្នាមដាច់រហែកនៅត្រង់ដៃអាវដូច្នេះធ្វើឲ្យប៉ូលីសមានការដាក់សង្ស័យថានឹងអាចមានការប្រតាយប្រតបគ្នាក៏ថាបានមួយវិញទៀតសង្ស័យទៀតនោះគឺ account IG របស់ Hesu ម្នាក់នឹងមានដាក់ private account ទៀតផងធ្វើឲ្យពិបាកក្នុងការស្ដារជ្រាវគ្រប់បែបយ៉ាង ទៅប៉ូលីសបានចានេះគឺជាតម្រុយមួយទៀតដែលគួរឲ្យសង្ស័យសង្ឃឹមថារឿងរ៉ាវពិតប្រាកដនឹងទៅជាយ៉ាងណាយុត្តិធម៌ច្បាស់ជាមានសម្រាប់មនុស្សល្អជាពិសេសម្លែករបស់តៃម៉ូក៏នៅមិនស្ងៀមឡើយគឺគាត់មានការខុសចិតខ្លាំងណាស់ដោយសារតែបាត់បង់កូនស្រីជាទិសឆ្លៃរបស់គាត់និងមហាជនដែលជាអ្នកគាំទ្រតៃម៉ូក៏ដូចជាមិត្តភ័ក្តិរបស់តៃម៉ូ ពងប៉ុងតែတន្ទឹងរងចាំនៅចម្លាយដល់កาะក្ដៅមួយពីសមាជិកដើម៣ឲ្យអស់ចិត្តថាតើតៃម៉ូជួបរឿងរ៉ាវហេតុការរបៀបណាចាដូចឆ្នាំតើបတ်ព័រមីនតេតងតឹងរឿងនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័រមីនថ្មីថ្មីបន្តតាមពី Channel របស់ខ្ញុំទៀតសូមប្រចាំមិត្តចុច Subscribe និង Like Channel របស់ខ្ញុំសូមអរគុណនិងសូមគ្រប់លា